មួយវីដេអូនេះជុំជើងគ្នាឯងបងប្អូនបាទបងប្អូនធ្លាប់តែជូនពរកលាករហើយកលាករក៏ធ្លាប់ទទួលបានសេចក្តីស្រឡាញ់ពីបងប្អូនមួយវីដេអូនេះវិញបងប្អូននឹងទទួលបានការកក់ក្តៅក៏ដូចជាការជូនពររបស់កលាករក្នុងឱកាសចូលឆ្នាំខ្មែររបស់យើងហើយក្នុងនេះផងដែរគឺខ្ញុំបានដើរសម្រិតសម្រាំងតាមក្លឹបបានជួបខ្លះក៏បានសុំពួកគាត់ឲ្យបានធ្វើការផ្ញើសារជូនបងប្អូនក្នុងឱកាសសង្ក្រាន្តឆ្នាំថ្មីប្រពៃណីជាតិខ្មែរ2024ផងដែរហើយទាំងអស់នេះគឺជាពាក្យផ្ញើសារក៏ដូចជាការជូនពររបស់ពួកគាត់ដូច្នេះសង្ឃឹមថាបងប្អូននឹងបានស្ដាប់ពីដើមដល់ចប់តើមានកីឡាករណាខ្លះហើយកីឡាករណារៀងជូនពរខ្ជូតជាងគេបងប្អូនអាចខមមិនត្រឡប់ជូនពរត្រឡប់ទៅពួកគាត់វិញហើយសង្ឃឹមថាបងប្អូននឹងជួយ share វីដេអូនេះទៅកាន់បងប្អូនមហាជនផ្សេងៗដែរដើម្បីទទួលបាននូវភាពកក់ក្ដៅពីកីឡាករគុណខ្មែររបស់យើងជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទក្នុងឱកាសចូលឆ្នាំថ្មីនេះក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើដំណើរតាមផ្លូវជួបតែសេចក្តីសុខសេចក្តីល្អហើយធ្វើតែណាធ្វើការអ្វីសូមមកបានទទួលជោគជ័យហើយពុកម៉ែបងប្អូនដែលគាំទ្រខាងបដាលនេះក៏សូមប្រកបមានសុខភាពល្អដែរបាទគឺគាំទ្រខាងបដាលហើយលើកទឹកចិត្តដល់កីឡាករហើយខ្ញុំក៏សូមជូនពរស្មារតីបងប្អូនទាំងអស់គ្នាធ្វើដំណើរតាមផ្លូវហើយនៅក្នុងក្រុមគ្រួសារមិនឲ្យមានដំណោះស្រោះតែអីគឺស្វាគមន៍រហូតអរគុណអាទិព្វសួរពុកម៉ែបងប្អូនណាថាឥឡូវខ្ញុំសូមជូនពរពុកម៉ែបងប្អូនខ្មែរអរគុណសុខសប្បាយឆ្នាំថ្មីបាទសូមឲ្យបងប្អូនខ្មែរអរគុណសុខភាពរឹងមាំបាទអរគុណដែលគាំទ្រដល់ខ្ញុំសុខភាពអរគុណបាទខ្ញុំបាទពេលសម្បត្តិសូមជូនពរបងប្អូនក្នុងឱកាសបុណ្យចូលឆ្នាំថ្មីធ្វើដំណើរទៅស្រុកសុវត្ថិភាពទាំងអស់គ្នាហើយដែលអាចថាដើរលេងខែចូលឆ្នាំសប្បាយសប្បាយជួបជុំបងប្អូនខ្ញុំតោះណាបាយហើយបាទលឿនបងប្អូនបាទអរគុណខ្ញុំបាទឡុងមេលឿនជូនពរឱកាសឆ្នាំថ្មីសូមជូនពរពុកម៉ែបងប្អូនរកស៊ីទទួលទីមានបានទាំងអស់គ្នាហើយធ្វើដំណើរទីចិត្តទីឆ្ងាយឲ្យមានសុវត្ថិភាពតាមផ្លូវទាំងអស់គ្នាបាទបាទសូមអរគុណក្នុងឆ្នាំថ្មីនេះសូមបងប្អូនធ្វើដំណើរទីចិត្តទីឆ្ងាយទាំងផ្លូវគោកផ្លូវអាកាសសូមឲ្យទទួលសុវត្ថិភាពទាំងទៅទាំងមកសូមអរគុណសម្រាប់ឱកាសចូលឆ្នាំថ្មីប្រពៃណីជាតិនេះសូមជូនពរពុកម៉ែបងប្អូនហ្វេនកីឡាបដាសូមជូនពរឲ្យមានសុខភាពល្អរកស៊ីទទួលទានមានបានបាទសូមអរគុណខ្ញុំសូមបងប្អូនបាទជំពោះសុខសប្បាយតអគ្នាខ្ញុំចង់តអគ្នាគ្រប់គ្រងខ្ញុំអាណាខ្លាំងមកញ៉ាំហើយហើយបាទជុំជុំបងសុខសប្បាយជួបឆ្នាំថ្មីបាទសុខសុខសប្បាយហើយសុខភាពល្អកំផាត់ច្រើនពេកហើយពេលយើងញ៉ាំប្រជាយមសុខភាពយើងហើយជិះឡានជិះម៉ូតូកំជិះលឿនលឿនពេកប្រយ័ត្នជួយចរាចរណ៍បាទអរគុណអរគុណបងប្អូនបាទអ្នកគោពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទទីសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នារកពីទូទាំងមកឆានឆ្នាំថ្មីនេះសូមជូនពរឆ្នាំរោងពុទ្ធវកសកលឆ្នាំ2024ខ្ញុំនិយាយខុសត្រូវកំកែបកាន់ហើយសូមជូនពរពុកម៉ែបងប្អូនធ្វើដំណើរពីទីក្រុងទៅស្រុកបៃតងទៅខាងសុខជនបត់អរពុកម៉ែបងប្អូនទាំងអស់គ្នាត្រឡប់មកវិញមានសុខភាពទាំងទៅទាំងមកសូមជូនពរឆ្នាំថ្មីតាមផ្លូវនេះជូនពរឲ្យពុកម៉ែបងប្អូនទទួលទានមានបានជាជុំក្នុងគ្រួសារហេងហេងឆ្នាំថ្មីសុខស្រីឆ្នាំថ្មីស្រាប់ក្នុងឱកាសចូលឆ្នាំថ្មីនេះដែរខ្ញុំសូមជូនពរទៅដល់ពុកម៉ែបងប្អូនធ្វើដំណើរទៅផ្ទះឬក៏ធ្វើដំណើរទៅលេងនៅទីណាសូមឲ្យបងប្អូនមានសុខភាពល្អសុខសុវត្ថិភាពតាមផ្លូវហើយសុខសប្បាយ
ទាំងក្រុមគ្រួសារទាំងអស់គ្នាផងដែរបាទអរគុណបងសូមជូនពរបងប្អូនប្រជាជនកម្ពុជាទាំងអស់ធ្វើដំណើរតាមផ្លូវសុខសុវត្ថិភាពសុខសុវត្ថិភាពតាមផ្លូវទាំងអស់គ្នាហើយក្នុងការបើកបរគុំបើកបរលឿនពេកសុវត្ថិភាពជាចម្បង